บ่มันមានបុណ្យដែលកសាងពីពុកពេលមកទេគឺថាសម្បត្តិជាមនុស្សនេះគឺលំបាកណាស់ណាលំបាកដោយការចិញ្ចឹមជីវិតលំបាកដោយរោគបៀតបៀនលំបាកដោយការប្រត់ប្រាស់ឬក៏ប្រាថ្នានៅវត្ថុជាទីស្រឡាញ់ពេញចិត្តណាហើយមិនបាននៅវត្ថុដែលជាទីស្រឡាញ់ពេញចិត្តនោះនេះជាការពិបាកចិត្តអញ្ចឹងហើយផលនៃពុទ្ធបូជានេះជាផលមានកម្លាំងក្នុងនាមពុទ្ធមាមិកជនទាំងអស់ដែលជាអ្នកគោរពជឿតាមក្នុងសាសនានេះដែលសទ្ធាដែលព្រះមេមពាព្រះអង្គសរសើរមុនគេគឺពោធិតថាគសទ្ធាសទ្ធាជឿជាក់មុតមមក្នុងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូជាព្រះបរមពុទ្ធោពុទ្ធាង្គូលវណ្ដោសារពេជ្រដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណយើងជឿជាក់ប្រកបក្នុងប្រគុណដូច្នោះអានឹងទៅជាសទ្ធាដែលពុទ្ធបរិស័ទមានដែលព្រះអង្គសរសើរថាជាសទ្ធាដ៏ប្រសើរហើយបើយើងជាពុទ្ធសាសនិកជនមិនជឿក្នុងប្រគុណរបស់ព្រះដែលមានពភៈហើយមិនជឿលើការត្រាស់ដឹងរបស់ព្រះដែលមានពភៈហើយគិតស្មានសង្ស័យអំពីការត្រាស់ដឹងរបស់ព្រះមានពភៈអំពីផលនៃការបូជារបស់ព្រះដែលមានពភៈហើយនឹងគឺថាយើងនេះមិនពេញជាពុទ្ធសាសនិកទេអានឹងជាមនុស្សដែលនៅសង្ស័យដោយគុណក្នុងព្រះរតនត្រ័យអំណាចដែលខ្លាំងក្លាមានអំណាចកន្លងលើទេវានុធាតុព្រហ្មលោកទេវលោកមារលោកគឺថាអំណាចវាកើតឡើងពីព្រះរតនត្រ័យហ្នឹងហើយដែលយើងក្នុងថ្ងៃនេះកំពុងតែកសាងគុណក្នុងព្រះរតនត្រ័យគឺតែកសាងនៅពុទ្ធបដិមាហ្នឹងណាអានិសង្ឃក្រៃលែងណាជាទីពេញចិត្តនៃមនុស្សនិងទេវតាផងជាអ្នកមានដៃចេះប្រកបដោយសេរីសួស្តីផងហើយមនុស្សយើងរស់នៅត្រូវមានសេរីសួស្តីបើកាលណាមិនមានសេរីសួស្តីទេគូសត្រូវនៃសេរីសួស្តីនោះគឺអពមង្គលអញ្ចឹងមនុស្សក្នុងចម្ពោះទ្វីបយើងនេះមានតែពីររឿងដែលត្រូវជួបទេគឺសេរីសួស្តីនិងអពមង្គលប្រការណាមនុស្សមានបុណ្យសាងទុកហើយជាអ្នកមុតមមក្នុងគុណបត្រៃរតជាពិសេសមានព្រះពុទ្ធរតនជាទីពឹងទីរលឹកហើយប្រមែងជាអ្នកមាននៅសេរីសួស្តីដោយអនាថបណ្ឌិកសិទ្ធិអញ្ចឹងដែលលក្ខណៈព្រាមសេរីលក្ខណៈព្រាមលោកជាអ្នកឆ្លៀសឆ្លាតក្នុងការទាយសេរីដឹងថាសេរីរបស់សទ្ធិទៅនៅនឹងផ្លិតទៅនៅនឹងស្វេតឆ័ត្រទៅនៅនឹងមន់ទៅនៅនឹងប្រពន្ធព្យាយាមសុំសេរីពីសទ្ធិសុំតាំងពីសេរីទុំនៅនឹងស្វេតឆ័ត្ររបស់សទ្ធិនៅនឹងផ្លិតរបស់សទ្ធិសេរីកិច្ចទៅនៅនឹងមន់គោកទៅសុំមន់គោកសេរីកិច្ចទៅនៅនឹងប្រខណ្ឌនឹងឈើច្រាត់ទៅសុំឈើច្រាត់សេរីរត់ទៅនៅនឹងភរិយារបស់សទ្ធិបានព្រះមេភៈព្រះអង្គប្រកាសសម្ដែងថាសេរីនៅជាមួយតែអ្នកមានបុណ្យទេអ្នកដែលមានបុណ្យសាងមកហើយទេហើយប៉ុន្តែបើអ្នកដែលមិនមានបុណ្យសាងមកហើយមានអីនៅជាមួយគឺមានអពមង្គលហើយយើងគ្រប់គ្នាសត្វតែជាមនុស្សភ័យខ្លាចជាមួយអពមង្គលហើយជឿចិនផងខ្មែរផងឲ្យតែគេថាធ្វើអីអស់អពមង្គលក៏ចេះតែនន់នៅធ្វើហើយព្រោះអីព្រោះតែជាមនុស្សភ័យខ្លាចជាមួយនឹងអពមង្គលប៉ុន្តែមែនតើអពមង្គលនៅជាមួយយើងបាននោះត្រាតែយើងជាមនុស្សខ្សត់បុណ្យប៉ុន្តែបើយើងជាមនុស្សមានបុណ្យសន្សំទុកហើយសេរីសួស្តីហ្នឹងរមែងតាំងនៅអពមង្គលហ្នឹងគឺមិនហ៊ានមកបៀតបៀនរុករៀនទន្ទ្រានរាងកាយយើងទេណានឹងរឿងមែនណារឿងសេរីសួស្តីជាមួយនឹងរឿងអពមង្គលនោះព្រះមេវភាព្រះអង្គសម្ដែងមិនអ្នកធម្មតាចេះតែថាទៅទេអត់មែនទេជារឿងពិតប្រកបមាននៅក្នុងពុទ្ធនិទានមាននៅក្នុងសម័យពុទ្ធកាលដែលសេរីលក្ខណៈព្រាហ្មណ៍ទៅទាយទៅសុំសេរី
ពីអនាថបណ្ឌិកសេដ្ឋីហើយខ្លួនគាត់ជាមនុស្សអត់សេរីមនុស្សអត់បុណ្យសន្សំទុកចំណែកអនាថបណ្ឌិកសេដ្ឋីជាមនុស្សមានបុណ្យសន្សំទុកហើយអញ្ចឹងព្រាហ្មណ៍នោះចង់ដណ្ដើមសេរីសួស្តីពីអនាថបណ្ឌិកសេដ្ឋីដណ្ដើមយ៉ាងណាក៏មិនបានព្រោះគាត់អត់មានបុណ្យសន្សំទុកមកទេអនាថបណ្ឌិកសេដ្ឋីគាត់ធ្វើមិនក៏មិនបាត់បង់សេរីគាត់ព្រោះតែគាត់មានបុណ្យសន្សំទុកមកហើយក្នុងអតីតកាលរបស់គាត់ឥឡូវយើងពុទ្ធមានវិកជនស្រីប្រុសក្នុងទីនេះសិតតែជាមនុស្សខ្លាចនៅអបមង្គលហើយអញ្ចឹងការខ្លាចនេះដើម្បីវាបង់អបមង្គលបានគឺថាកប់បីសន្សំនៅសេរីសួស្តីគឺការសន្សំនៅបុណ្យណែបុណ្យក្នុងថ្ងៃនេះបុណ្យធំណាស់យើងកុំមើលងាយថាយើងមានធនធានតិចស្ដួយស្ដើងអីយើងកុំគិតថាផលនោះទៅទាបពិសាផលនោះមានអំណាចព្រោះការបូជាចំពោះពុទ្ធគុណបានបុណ្យទ្វេដងយើងបូជាមួយបាន100 1លាន 1000 1សែនណាមិនមែនបូជាមួយបានមួយទេចំពោះគុណនៃព្រះដ៏មានជោគនេះអញ្ចឹងបានតែយើងជាពុទ្ធសាសនិកជាអ្នកគោរពជឿលើគុណរបស់ព្រះមានពភៈមុនគេនឹងហើយពោធិតថាកតសទ្ធាបើអត់មានការជឿជាក់ចំពោះពុទ្ធគុណទេអានឹងយើងមិនមែនឈ្មោះថាជាពុទ្ធសាសនិកទេបើនៅវង្វេងក្នុងគុណរបស់បត្រៃរតន៍ហ្នឹងអាហ្នឹងគឺអញ្ចឹងបានសូមឲ្យអស់លោកមានសទ្ធាឲ្យមុតមមឡើងតាំងឲ្យសុខឡើងដើម្បីបាននៅសេរីសួស្តីត្រឡប់មកខ្លួនហើយការបូជារបស់យើងចំពោះព្រះដ៏មានជោគនេះណាជាពុទ្ធបូជាណាការបូជានៅព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមិនជាប់ជំពាក់ដោយការសរសើរព្រះអង្គមិនជាប់ជំពាក់ដោយការនិន្ទាព្រះអង្គមិនជាប់ជំពាក់ដោយការមានលៀបឬបាត់លៀបព្រះអង្គជាបុគ្គលដ៏ឧត្តមហេតុនេះបុគ្គលទាំងឡាយមិនគប្បីធ្វើឲ្យឆ្គាំឆ្គងក្នុងពុទ្ធទាំងឡាយឡើយខ្ញុំបុគ្គលណាម្ចាស់សូមធ្វើការក្រាបនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោតក្រែងលែងសពកាមសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះរាជាគណៈព្រះគ្រូឋានានុក្រមព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដោយជាធិបតីសម្បីលើទានទាំងអស់ដែលបានមកប្រជុំគ្នាព្រមព្រៀងគ្នាក្នុងទឹកថៃថ្ងៃអាទិត្យដើម្បីកើតខ្នើយខែពគុណឆ្នាំម្សាញ់សប្តាស័កពុទ្ធសករាជ2569ជាថ្ងៃដែលមានវិកជនប្រុសស្រីបានតាំងនៅពុព្វចេតនានិងមញ្ញនចេតនាជាកុសលហើយកាន់យកនៅផ្កាប្រាក់មហាសាមគ្គីយកមកដើម្បីនឹងកសាងនៅពុទ្ធបដិមាពុះ7 ម៉ែត្រតម្កល់ក្នុងវត្តបលាំងក្នុងទឹកដីនៃឃុំពងរស្រុកនារីភ្នាខេត្តកំពង់ឆ្នាំងកាលដែលផ្កាក្នុងទីនេះសម្ដៅយកការតាក់តែងវិចិត្រឲ្យស្អាតឲ្យប្រណិតឲ្យស្រស់ឲ្យបំប្រងលោកហៅថាផ្កានៅផ្កាក្នុងទីនេះមិនមែនផ្កាធ្វើពីរុក្ខឬក៏ផ្កាដែលកើតឡើងពីពុព្វជាតិផ្សេងឬក៏ផ្កាដែលកើតឡើងពីមាសនិងប្រាក់អីទេសម្ដៅយកផ្កាដែលគេចាត់លំអតាក់តែងប្រដាប់ដោយ
ថាវិការថាវិការដើម្បីសន្សំគៀនកចងប្រមូលដើម្បីកសាងជាឧត្តមប្រយោជន៍មានជាអាចការកសាងនៅពុទ្ធបដិមាដែលលោកទាំងឡាយកំពុងតែតាំងចិត្តចេតនាក្នុងការចូលរួមក្នុងលាការនេះការកសាងនេះមិនមែនត្រឹមតែជាការកសាងធម្មតានោះទេប៉ុន្តែជាការកសាងនៅពុទ្ធចេតិយគឺពុទ្ធបដិមាស្នងព្រះអង្គរបស់ព្រះបរមគ្រូនៃយើងជាការកសាងដ៏ឧត្តមឧត្តមពងខ្ពស់មានអានិសង្សប្រកបដោយដែលចេះរាប់ប្រមាណមិនបានអគរនីថានឹងបានបុណ្យយ៉ាងនេះនឹងបានបុណ្យយ៉ាងនោះក៏ករនីមិនចេញរស់ផលដែលកើតឡើងចំពោះពុទ្ធបូជានេះគឺមានអំណាចត្រាស់ត្រៃវិសេសវិសាលណាស់ដែលអស់លោកធ្លាប់តែស្គាល់ថាពុទ្ធបូជាមហាដៃជោការបូជាប្រកបដោយដៃចាស់នេះគឺដៃចាស់ដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់នៃមនុស្សទេវតាគោរពកោតក្រែងដៃចាស់នឹងមានអំណាចក្រៃលែងកន្លងបងលើដៃចាស់សាមញ្ញជនព្រោះព្រះធម្មវិភាកព្រះអង្គប្រសើរដោយគុណជាអគ្គបុគ្គលក្នុងលោកអ្វីត្បិតថាព្រះអង្គទ្រង់បរិនិព្វានហើយទៅក៏ដោយប៉ុន្តែប្រគុណរបស់ព្រះអង្គក៏គង់នៅព្រះសិរីរិកធាតុក៏គង់នៅមហាពោធិព្រឹក្សក៏គង់នៅធម្មចេតិយក៏គង់នៅពុទ្ធបដិមាក៏គង់នៅឥឡូវនេះយើងពុទ្ធមេវិកជនប្រុសស្រីវាថាមិនបានធ្វើខ្លួនឲ្យប្រឆាកន្លងវាបង់អំពីដំណើរនៃការគោរពប្រណិប័តជឿសុខក្នុងព្រះពុទ្ធសាសនាទេក៏នាំគ្នាកាន់យកសទ្ធាដែលមានហ្នឹងរួមមានមាសប្រាក់ធនធានដែលសល់អំពីការចិញ្ចឹមជីវិតសល់អំពីការប្រព្រឹត្តអាជីវកម្មសម្រាប់ទ្រទ្រង់ជីវិតក្រុមគ្រួសាររាល់ថ្ងៃលេះនៅធនធានដែលជាចំណែកណាមួយក្នុងចំណែកអំបាលនោះឲ្យមកជាប្រយោជន៍ផ្សារភ្ជាប់ជាមួយនឹងពុទ្ធបូជាគឺការកសាងពុទ្ធបដិមានឹងយើងមើលអតីតនិទានព្រះបាទចន្ទបញ្ជូតអង្គស្ដេចអង្គនោះលោកអតីតជាតិអតីតនិទានរបស់លោកកសាងតែមរៀមចង្អុលមួយដែលពុទ្ធបដិមាត្រូវបាក់បែកនៅក្នុងព្រៃឲ្យលោកទៅជួសជុលកសាងមរៀមពហោះរបស់ពុទ្ធបដិមាអង្គនោះបុណ្យប៉ុណ្ណឹងដែលជះប៉ុណ្ណឹងញ៉ាំងប្របាទចន្ទបញ្ជូតឲ្យកើតជាព្រះរាជាដែលប្រកបដោយឫទ្ធានុភាពមានមរៀមដៃជាទឹកគោកាចសេះកាចមរឹកកាចប្រណិបបាទចន្ទបញ្ជូតចង្អុលទៅក៏បែកជាស្លូតទ័ពពួកបច្ឆាមិត្តមកច្បាំងឈ្លានពានដណ្ដើមយកអាណាខេត្តដែនបុរីព្រះនគររបស់លោកក្រចង្អុលបាក់ទ័ពសេះតតដំរីរត់ខ្ចាត់ខ្ចាយដល់អំណាចនៃដេជះដែលធ្លាប់បានកសាងមរៀមពហោះរបស់ពុទ្ធបដិមាដែលខូចខាតចុះដែលអស់លោកពុទ្ធបរិស័ទក្រោមការដឹកនាំរបស់ព្រះគ្រូចាតិកាផ្ដួចផ្ដើមសម្រួលសម្រាំងក្នុងការកសាងពុទ្ធបដិមាទាំងមូលដែលជះនឹងប៉ុណ្ណាទៅអញ្ចឹងដែលជះនឹងគឺថាករណីពូលឲ្យថានឹងយ៉ាងនេះយ៉ាងនោះមិនបានទេព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គជាបុគ្គលដោយវិសុទ្ធិគុណព្រះអង្គបរិបូរណ៍ដោយករណាគុណផងអង្គបរិបូរណ៍ដោយវិសុទ្ធិគុណផង
nè chỉ côn là bông cua chẳng bỏ ông miền bắc tây bay đô chia pan đầy chẳng hãy bỏ để sắp tầng ó chia cả sẽ có cầm dọc rọp na pui na nè dương này dương chỉ cột thà bỏ để sắp nó là priệp bay đô chia cả sẽ có chẳng hai bậc cả sẽ có mình chưa lời tê rồi mình ô sa chia diêm tầng dục tầng ngày cầm dọc nơi pui na phal na tại cặp tục nông phản đấy hai mưa tha đòi lọ của xa pui nu phal nu rồi mình mọc chỉ phal tọp nón song quân đó cả sẽ có chụp lại chụp cả giang nam minh rồi đầm miền bắc phía của ông bay đôi chụp thành đầy vậy bật thật của quân rồi bọc là miền bắc phía của ông và rẽ nó tiên ra hai cái đấy phần này của quân rồi bọc của ông tầng nơi chẳng bỏ sát đây rồi chỉ nè cho là không cốt được quân nè vừa sẽ cả bộ chia đòi hai dạng đi muối dạng nô muối phao nô rồi mấy cả lại chẳng giúp trong ngày đó để dụ nè đại thừa nơi ốc và cả quân nô sang được quân nô này chẳng dương cùng biên dịch tây cơ sang say thả cả cò sang chỉ riêng ở đồng bơ lai dừng công kích bớt nó pro thầm đá thal là bao bị vọt đạn nè mình ai ru ron toàn chất đôi toàn sầm bạc là bạc tê và đá thế bạc là bạc mình đồ dương nè cứ trời ca co sang hai rong trăm ở các cột tròn nông từ tụ phal về thì tây ông pi kia nông sầm bạc là bạc bộ tê và đá bộ tê và đá kết bật na giang na đầm nai bon là sai ca sẽ sạ và đập tạ tay ngồi ca lên mình nuôi dương cái nông sầm mai ba chập ban đấy đàn đại bon mình tây rồi sạch chặt cặp quạt của mình miên và cắt nông lô đàm cặp và bực của mình miên và cắt nông lô chẳng hai thứ ca bật na nông rọ bo dành châm chỉ vật ấy với tham mình nghe bàn phao phèn đủ hoàn toàn chặt tay tê và cho đại dưới nó miền bòn khung khua sang mọc bìa đất mà hái anh đang tệp ai chẳng khâm thà phao nó chui chùm rồi nhảy lừa để chạp và nó bỏ tôm để sang mà chuyện này thế cứ tập phao nó về nghe nâng ao phao nó bị bà phần tay phần đá tua dạng năng là nói trâu đàn non không để sàng rồi ta không prang sang còn đăng phong nơi phao để tọt snow đào on lục đồng mình nơi dứt dai mình toàn về lia chót ra tầm rom về dương miền sẽ đây bảo ma sẽ đây thuê của hai đào dục nâng ngày tiết à nâng cứ tha mình nghe nâng ao dương bàn sọc cài sờ bài chặt tê pro sờ bạc mình nô nè để bàn sọc cài sờ bài chặt màu ban là sấy bon để sang pin pop pi màu bọn mình miền bon để co sang pin pop pi màu thếคือถ่าสมบัติเจมโนนี่คือลำบากนะลำบากได้การจิตจำชีวิตลำบากได้รูปเบียดเบียนลำบากได้การปลดปล่อยหรือก่อปรารถนาในวัตถุจิตติสลังเป็นจัดนาให้มันบานในวัตถุในจิตติสลังเป็นจัดเนาะในจิตการปิดบานจังให้พอในพุทธโบเชียนี่จะพอมีกำลังนองเนียมพุทธเมียมิกะจนดังอ๋อได้chỉ để cổ rốt chưa tamขนมภาษาศาสนานี่ไปสัตย์ที่ดับประเดี๋ยวมีเพียบองศาสนามันก็คือโพธิตถาคตสัตย์ที่เชื่อเจ้าหมดมวมขนมกาปราดังระบบพระสัมมาสัมพุทธจิพระบรมครูจิพระบรมพุทโธพุทธแห่งกูวันโดสารปิดได้พระองค์บานตรัสดังเนื้อนุตระสัมมาสัมพุทธเย็นยังเชื่อเจ้าประกอบขนมปกครโดยชนอันนั้นเติมจีสถีได้พุทธบริษัทเมียนได้พระองค์ศาสนาถ้าจีสถีได้ภาษาเอาไปยืนจะพุทธศาสนาไปจนมันเชื่อขนมปกครระบบกระดาษมีแบบเพียหายมันเชื่อเลยการตรัสดังระบบกระดาษมีแบบเพียหาย
គិតស្មានសង្ស័យអំពីការត្រាស់ដឹងរបស់ព្រះមានភិក្ខអំពីផលនៃការបូជារបស់ព្រះមានភិក្ខហើយហ្នឹងគឺថាយើងនេះមិនពេញជាពុទ្ធសាសនិកទេហើយជាមនុស្សដែលនៅសង្ស័យដោយគុណក្នុងព្រះរតនត្រ័យអំណាចដែលខ្លាំងក្លាមានអំណាចកន្លងលើទេវានុភាពព្រហ្មលោកទេវលោកមារលោកគឺថាអំណាចវាកើតឡើងពីព្រះរតនត្រ័យហ្នឹងហើយដែលយើងក្នុងថ្ងៃនេះកំពុងតែកសាងគុណក្នុងព្រះរតនត្រ័យគឺតែកសាងនៅពុទ្ធបដិមាហ្នឹងណាអានិសង្ឃក្រៃលែងណាជាទីពេញចិត្តនៃមនុស្សនិងទេវតាផងជាអ្នកមានដៃចេះប្រកបដោយសេរីសួស្តីផងហើយមនុស្សយើងរស់នៅត្រូវមានសេរីសួស្តីបើកាលណាមិនមានសេរីសួស្តីទេគូសត្រូវនៃសេរីសួស្តីនោះគឺអពមង្គលអញ្ចឹងមនុស្សក្នុងចម្ពោះទ្វីបយើងនេះមានតែពីររឿងដែលត្រូវជួបទេគឺសេរីសួស្តីនិងអពមង្គលបើកាលណាមនុស្សមានបុណ្យសាងទុកហើយជាអ្នកមុតមមក្នុងគុណបត្រៃរតជាពិសេសមានព្រះពុទ្ធរតនជាទីពឹងទីរលឹកហើយរមែងជាអ្នកមាននៅសេរីសួស្តីដោយអនាថបណ្ឌិកសិទ្ធិអញ្ចឹងដែលលក្ខណៈព្រាមសេរីលក្ខណៈព្រាមលោកជាអ្នកឆ្លៀសឆ្លាតក្នុងការទាយសេរីដឹងថាសេរីរបស់សទ្ធិទៅនៅនឹងផ្លិតទៅនៅនឹងស្វេតឆ័ត្រទៅនៅនឹងមន់ទៅនៅនឹងប្រពន្ធព្យាយាមសុំសេរីពីសទ្ធិសុំតាំងពីសេរីទុំនៅនឹងស្វេតឆ័ត្ររបស់សទ្ធិនៅនឹងផ្លិតរបស់សទ្ធិសេរីកិច្ចទៅនៅនឹងមន់គោកទៅសុំមន់គោកសេរីកិច្ចទៅនៅនឹងប្រខណ្ឌនឹងឈើច្រាត់ទៅសុំឈើច្រាត់សេរីរត់ទៅនៅនឹងភរិយារបស់សទ្ធិបានព្រះមេភិព្រះអង្គប្រកាសសម្ដែងថាសេរីនៅជាមួយតែអ្នកមានបុណ្យទេអ្នកដែលមានបុណ្យសាងមកហើយទេហើយប៉ុន្តែបើអ្នកដែលមិនមានបុណ្យសាងមកហើយមានអីនៅជាមួយគឺមានអពមង្គលហើយយើងគ្រប់គ្នាសត្វតែជាមនុស្សភ័យខ្លាចជាមួយអពមង្គលហើយជឿចិនផងខ្មែរផងឲ្យតែគេថាធ្វើអីអស់អពមង្គលក៏ចេះតែនាំនៅធ្វើហើយព្រោះអីព្រោះតែជាមនុស្សភ័យខ្លាចជាមួយនឹងអពមង្គលប៉ុន្តែមែនតែនអពមង្គលនៅជាមួយយើងបាននោះត្រាស់តែយើងជាមនុស្សខ្សត់បុណ្យប៉ុន្តែបើយើងជាមនុស្សមានបុណ្យសន្សំទុកហើយសេរីសួស្តីនឹងរមែងតាំងនៅអពមង្គលនឹងគឺមិនហ៊ានមកបៀតបៀនរូបរាងទន្ទ្រានរាងកាយយើងទេណានឹងរឿងមែនរឿងសេរីសួស្តីជាមួយនឹងរឿងអពមង្គលនោះព្រះមេពុទ្ធព្រះអង្គសម្ដែងមិនអ្នកធម្មតាចេះតែថាទៅទេអត់មែនទេជារឿងពិតប្រកបមាននៅក្នុងពុទ្ធនិទានមាននៅក្នុងសម័យពុទ្ធកាលដែលសេរីលក្ខណៈព្រាមទៅទាយទៅសុំសេរីអំពីអនាថបណ្ឌិកសិទ្ធិហើយខ្លួនគាត់ជាមនុស្សអត់សេរីមនុស្សអត់បុណ្យសន្សំទុកចំណែកអនាថបណ្ឌិកសិទ្ធិជាមនុស្សមានបុណ្យសន្សំទុកហើយអញ្ចឹងព្រាមនោះចង់ដណ្ដើមសេរីសួស្តីពីអនាថបណ្ឌិកសិទ្ធិដណ្ដើមយ៉ាងណាក៏មិនបានព្រោះគាត់អត់មានបុណ្យសន្សំទុកមកទេអនាថបណ្ឌិកសិទ្ធិគាត់ធ្វើមិនក៏មិនបាត់បង់សេរីគាត់ព្រោះតែគាត់មានបុណ្យសន្សំទុកមកហើយក្នុងអតីតកាលរបស់គាត់ឥឡូវយើងពុទ្ធមានវិកជនស្រីប្រុសក្នុងទីនេះសិតតែជាមនុស្សខ្លាចនៅអពមង្គលហើយអញ្ចឹងការខ្លាចនេះដើម្បីវាបងអពមង្គលបានគឺថាកប់បីសន្សំនៅសេរីសួស្តីគឺការសន្សំនៅបុណ្យណាបុណ្យក្នុងថ្ងៃនេះបុណ្យធំណាស់យើងកុំមើលងាយថាយើងមានធនធានតិចស្ដួយស្ដើងអីយើងកុំគិតថាផលនោះទៅទាបពិសាផលនោះមានអំណាចព្រោះការបូជាចំពោះពុទ្ធគុណបានបុណ្យទ្វេដងយើងបូជាមួយបាន100 1លាន 1000 1សែនណាមិនមែនបូជាមួយបានមួយទេចំពោះគុណនៃព្រះដ៏មានជោគនេះអញ្ចឹងបានតែយើងជាពុទ្ធសាសនិកជាអ្នកគោរពជឿលើគុណរបស់ព្រះមានពភៈមុនគេនឹងហើយពោធិតថាកតសទ្ធាបើអត់មានការជឿជាក់ចំពោះ
ពុទ្ធគុណទេអានឹងយើងមិនមែនឈ្មោះថាជាពុទ្ធសាសនិកទេបើនៅវង្វេងក្នុងគុណរបស់បត្រៃរតន៍ហ្នឹងអាហ្នឹងគឺអញ្ចឹងបាននៅសូមឲ្យអស់លោកមានសទ្ធាឲ្យមុតមមឡើងតាំងឲ្យសុបឡើងដើម្បីបាននៅសេរីសួស្តីត្រឡប់មកខ្លួនហើយការបូជារបស់យើងចំពោះព្រះដ៏មានជោគនេះណាជាពុទ្ធបូជាណាការបូជានៅព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមិនជាប់ជំពាក់ដោយការសរសើរព្រះអង្គមិនជាប់ជំពាក់ដោយការនិន្ទាព្រះអង្គមិនជាប់ជំពាក់ដោយការមានលៀបឬបាត់លៀបព្រះអង្គជាបុគ្គលដ៏ឧត្តមហេតុនេះបុគ្គលទាំងឡាយមិនគប្បីធ្វើឲ្យឆ្គាំឆ្គងក្នុងពុទ្ធទាំងឡាយឡើយព្រះអង្គមានគុណស្មើដល់ពុទ្ធទាំងឡាយអញ្ចឹងការដែលយើងមិនប្រមាថមាក់ងាយមិនធ្វើឲ្យឆ្គាំឆ្គងក្នុងគុណនៃពុទ្ធទាំងឡាយនេះហើយបានធ្វើនៅគុណបូជានៅគុណចំពោះព្រះពុទ្ធដែលមានគុណស្មើនឹងពុទ្ធទាំងឡាយនេះគឺថារាប់ប្រមាណមិនបានទេក្នុងជាតិបច្ចុប្បន្ននិងជាតិអនាគតខ្ញុំសូមឲ្យអស់លោកទាំងអស់មុតមមជឿទុកក្នុងគុណនៃព្រះត្រៃរតន៍ហើយធ្វើនៅពុទ្ធានុសតិឲ្យនៅជាអារម្មណ៍នៅថ្ងៃនេះយើងបានកសាងនៅពុទ្ធបដិមាហើយសូមឲ្យអំណាចនៃពុទ្ធនេះចូលមកជាធម្មអារម្មណ៍តាំងនៅក្នុងសន្តានចិត្តរបស់យើងហើយយើងមិនវង្វេងក្នុងវេលាដែលទៀបនឹងមរណកាលហើយបាននៅសេរីសួស្តីភ័យទាំងឡាយដែលកើតឡើងអំពីទុក្ខអំពីសោកអំពីរោគអំពីភ័យមិនអាចបៀតបៀនដោយអំណាចនៃពុទ្ធានុសតិដែលយើងបានចម្រើនដែលយើងបានសន្សំទាំងអស់គ្នាក្នុងវេលាឱកាសនេះគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាក្នុងគណៈអាត្មាភាពមិនវែងឆ្ងាយអីទេដែលខ្លីប៉ុណ្ណឹងជាធម្មិកថាខ្លីប្រគេនជូនគុណគុណម្ចាស់គ្រប់ព្រះអង្គជ្រាបនៅក្នុងគុណនៃប្រតនត្រ័យដើម្បីបានជាទីពឹងដែលយើងសូត្ររាល់ថ្ងៃនេះណាចពុទ្ធាំសរណង្កិច្ឆាមិខ្ញុំប្រកាសណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកណាជាវណ្ណពៀនណាំងសរណង្កិច្ឆាមិអស់មួយជីវិតទៅទៀតរហូតដល់ព្រះនិព្វានអញ្ចឹងឥឡូវយើងបានកសាងនៅអ្វីនៅសារណដ្ឋានគឺពុទ្ធព្រះអង្គស្នងទូអង្គប្រដមេភិអញ្ចឹងយើងជាអ្នកសូត្រដឹងនៅបត្រៃតនគមនឹងគឺសន្សំនៅពុទ្ធានុសតិហើយអំណាចនៃពុទ្ធានុសតិញ៉ាំងរូបឲ្យស្អាតញ៉ាំងដៃជះឲ្យចម្រើនអ្នកដែលមានដៃជះមែនតើតែឆ្កែមិនហ៊ានព្រោះផងអំណាចនៃដៃជះហ្នឹងគឺថាខ្លាំងខ្លាណាស់ដោយព្រះដែលមានប្រភេទជាដើមអីព្រះអង្គយាងទៅទីណាមានសំណោឯណាដែលហ៊ានព្រោះព្រះអង្គមានដែរអតីតជាតិសក្ខីមួយធ្លាប់កើតជាឆ្កែខ្លាចព្រះអង្គមកដណ្ដើមទ្រព្យសម្បត្តិមកក៏ព្រោះដេញរហូតដល់ព្រះអង្គមានពុទ្ធដីកាធម្មនាសទ្ធិហើយកំណាញ់តាំងពីខ្លួននៅជាមនុស្សរហូតដល់កើតជាឆ្កែហើយនៅកំណាញ់ទៀតព្រះអង្គពូលត្រូវប៉ុណ្ណឹងនាំនឹងកិច្ចរត់កិច្ចមកពីព្រះមានភិក្ខតែចំណាយតែជះនឹងខ្លាំងណាស់ហើយយើងសប្តាហ៍ថ្ងៃមនុស្សរស់ភ័យព្រោះតែខ្វះដៃជះនឹងហើយភ័យខ្លាចការគៀបសង្កត់ភ័យខ្លាចរោគគៀបសង្កត់ភ័យខ្លាចគេបៀតបៀនខ្លាចសត្រូវបៀតបៀនអីជាដើមហ្នឹងគឺថាព្រោះតែយើងខ្វះដៃជះអញ្ចឹងដែលយើងធ្វើបុណ្យក្នុងថ្ងៃនេះគឺបុណ្យសន្សំដៃជះណាសំដៃជះក្នុងបច្ចុប្បន្ននេះដើម្បីជាសេចក្តីសុខក្នុងបច្ចុប្បន្នផងក្នុងបរលោកផងដើម្បីជាសេចក្តីសុខផងដើម្បីជាសេចក្តីចម្រើនផងអស់កាលជាអង្វែងតរៀងទៅចឹងធម្មទេសនាមានប្រមាណប៉ុណ្ណេះសូមប្រមែលប្រមូលយកនៅកងការមហាកុសលដែលកើតឡើងពីពុទ្ធចេតនាមញ្ញនៈចេតនាអបរាប្រៈចេតនារបស់បងប្អូនប្រជាពុទ្ធបរិស័ទទាំងអស់ដែលជាជ្រះថ្លាក្នុងគុណព្រះត្រៃរតន៍សូមអំណាចនៃធម្មទាននេះបានជាទីរក្សាការពារคุ้មគ្រងរបស់លោកទាំងឡាយឲ្យប្រកបដោយបញ្ញា
យុះនឹងសេរីសួស្តីបរិបូរដោយយុះសម្បត្តិបរបរសម្បត្តិភោគសម្បត្តិគ្រប់ប្រការអស់លោកប្រាថ្នានៃសម្បត្តិណានិងសេរីណានោះសូមឲ្យបានកំបីឃ្លៀងឃ្លាតខ្លាចទៅជាបការៈដល់ទៅឡើយយ៉ាងធម្មទេសនាងទេសេសាមិពិធម្មវសេសទេសនាសម្ដែងដល់ខ្ញុំកណ្ណាអាត្មាភាពមានប្រមាណប៉ុណ្ណេះកសនមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ាំងអឡូអ្នកមធុរតនតយសៈវត្តទាមិខ្ញុំបុគ្គលណាម្ចាស់សូមធ្វើការប្រាប់នមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈបឋមរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោតក្រែងក្រៃតែសពការសូមនមស្ការថ្វាយបង្គំចំពោះព្រះវិរិយធម្មវត្តព្រះអនុគុណស្រុកទឹករលាបអៀជាទីគោរពសក្ការៈក្រាបនមស្ការថ្វាយបង្គំចំពោះព្រះរាជាគណៈព្រះមន្ត្រីសង្ឃនៃសាលាអនុគុណគ្រប់ព្រះអង្គព្រះគ្រូចាតិកាព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ជាទីគោរពសក្ការៈដល់ពុទ្ធពោះមួយលើដោយព្រះគ្រូព្រះវិខុវិរិយធម្មោបិវហាព្រះគ្រូចាសិកាវត្តចិត្តតាំងរាំងសីហើយវត្តដងព្រែក្នុងទឹកថៃប្រកបដោយអ្នកខត្តរិទ្ធដល់ដងក្នុងថ្ងៃអាទិត្យ7រោចនៅខែចេសឆ្នាំមមីអត្តស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី6ខែមិថុនាឆ្នាំ2026ដែលបានប្រពធ្វើនៅពិធីបុណ្យឆ្លងនៅកុដិនិងសមិទ្ធផលនានាពុទ្ធាពិសេសនិងរាប់បាននៅព្រះសង្ឃចំនួន108ព្រះអង្គក្នុងឱកាសអបអរសាទរនៅពិធីឆ្លងសមិទ្ធផលថ្មីដែលកើតឡើងក្នុងលានទឹកដីវត្តទឹកតាំងរាំងសីក្នុងវេលាឱកាសនេះសមិទ្ធផលនឹងកើតឡើងអាស្រ័យសទ្ធាដែលបរិស័ទលោកមានហើយមកកាន់វត្តអារាមសំណាក់វត្តទឹកតាំងរាំងសីនឹងចឹងហើយរាល់សមិទ្ធផលទាំងអស់នេះក៏បីតែយើងធ្វើសេចក្តីជ្រះថ្លាអនុមោទនាតាមឬធម្មតាទេកាលណាសេចក្តីជ្រះថ្លារបស់ជនមួយដែលរមែងសាងជាប្រយោជន៍ឲ្យហើយយើងជាជនច្រើនជាអ្នកមាននៅធនធានតិចក៏បីធ្វើនៅសទ្ធារបស់ខ្លួននឹងឲ្យពោលខំតាមរកបុណ្យទេកើតឡើងអាស្រ័យសេចក្តីជ្រះថ្លាតែម្យ៉ាងញ៉ាំងប្រយោជន៍ជាបុណ្យនឹងឲ្យសម្រេចអញ្ចឹងហើយយើងមានធនធានកសាងនៅសមិទ្ធផលក្តីមានធនធានកសាងនៅសមិទ្ធផលក្តីអានេះជារឿងបន្ទាប់បន្សំទេប៉ុន្តែរឿងដែរក៏បីធ្វើគឺបញ្ចេញនៅសទ្ធាគឺសេចក្តីជ្រះថ្លាជាមួយគេនឹងឯងអញ្ចឹងបុណ្យកើតឡើងអាស្រ័យសេចក្តីជ្រះថ្លានេះមិនចំណាយធនធានទ្រព្យសម្បត្តិទេដូចក្នុងថ្ងៃហ្នឹងអញ្ចឹងក្នុងថ្ងៃហ្នឹងតែបានដឹកនាំកសាងនៅកុដិសម្រាប់ប្រសង់ជាសង្ឃសេនាសនៈនេះបានរួចសពគ្រប់ហើយអញ្ចឹងហើយគឺនៅលើសេចក្តីជ្រះថ្លារបស់យើងទៅតាមក្រោយទៅទៀតដើម្បីឲ្យបានជាចំណាយក្នុងបុណ្យនឹងដែរបើធម្មតាទេបើគេធ្វើហើយតែយើងមិនបានមានធនធានបរិច្ចាគ
ឬក៏ជួយទំនុកបំរុងនៅក្នុងនឹងទៅអាហ្នឹងគឺយើងមិនទាន់ហូបពេលទេយើងនៅមានសតិជ្រះថ្លាបន្ថែមទៅទៀតដើម្បីជាចំណាយជាមួយប៉ុនគេណាប៉ុន្តែបើគេកសាងហើយយើងមិនមានសតិជ្រះថ្លាជាមួយគេទេថែមទាំងពោលថ្មេះតេះទៀលទៀតអាហ្នឹងជារឿងដែលអភ័ព្វណាស់សម្រាប់ជាមនុស្សយើងហ្នឹងព្រោះធម្មតាទេអំពើណាដែលសន្មត់ហៅថាជាកុសលបើកាលណាយើងជ្រះថ្លាត្រេកអរអនុមោទនាតាមអនុរមែងណាពីមួយដែរអត់ទេបានសុតខ្លះយ៉ាងទៅតាមពីគេគាត់ស្លកសេរីមកតាមទីឡងមកនិយាយចេះស្តរទេតាមតាបុកក៏ហើយនៅតែចាប់បាក់ធ្វើបទស្លកទៅអីទៀតថាសើបនឆ្លងហ្នឹងដើម្បីឲ្យអ្នកដែលបានធ្វើជាមួយហ្នឹងឲ្យជ្រះថ្លាតាមដើម្បីឲ្យគ្នាបានចំណាយបុណ្យហ្នឹងដូចយើងដែរព្រោះបុណ្យដែលកើតបានគឺសទ្ធាមិននៅលើធនធានទេបើយើងចំណាយធនធានហើយមិនមានសទ្ធាដូចយើងយកលុយទៅទិញរបស់ហើយបោះចោលអញ្ចឹងយកទៅប្រើជាប្រយោជន៍អីមិនបានទេអញ្ចឹងបានតែសក្តីជ្រះថ្លាហ្នឹងញ៉ាំប្រយោជន៍ញ៉ាំបុណ្យឲ្យសម្រេចអញ្ចឹងយើងអ្នកបានកសាងទៅដោយនៅបានកសាងទៅដោយកាលណាយើងមានសេចក្តីជ្រះថ្លាហើយអាហ្នឹងគឺថាបុណ្យហ្នឹងបានដល់យើងហើយមើលវិញទៀតចំណែកដែលអំលោកជាទានាធិបតីជាអិសរាធិបតីដែលបានបរិច្ចាគធនធានមានតម្លៃក្នុងការកសាងហ្នឹងកាលណាដែលលោកមាននៅសទ្ធាក្នុងការកសាងហើយនឹងបានបុណ្យជាបព្វចេតនានិងជាមួយគណៈចេតនាបន្ទាប់ពីលោកបានធ្វើបុណ្យឆ្លងនឹងទៀតអាហ្នឹងលោកបានសម្រេចកុសលជាអបរាបណចេតនាបន្តទៀតដោយអាស្រ័យសេចក្តីជ្រះថ្លាដែលចម្រើនឡើងពេលដែលធ្វើរួចអញ្ចឹងទៅការដែលធ្វើបុណ្យឆ្លងនេះញ៉ាំងសទ្ធាយើងឲ្យមានហើយញ៉ាំងបុណ្យហ្នឹងឲ្យវាកាន់តែចម្រើនទ្វេដងព្រោះបុណ្យនេះងាយក្នុងការប្រព្រឹត្តត្រង់ថាឲ្យតែយើងមាននៅសេចក្តីជ្រះថ្លានឹកឃើញពេលណាកុសលនោះវារមែងកើតឡើងពេលនោះវារមែងកើតឡើងពេលនោះហើយកាលណាដែលយើង
มันបាននឹកត្រលឹកឃើញអាហ្នឹងកសលហ្នឹងក៏ស្ងាត់ទៅតាមនឹងដែរស្ងាត់ទៅតាមនឹងដែរចាំបានអស់លោកជាវិកជនស្រីប្រុសទាំងអស់ហ្នឹងក៏បីដឹងនៅឧបមាយ៉ាងហ្នឹងថារាល់សេចក្តីជ្រះថ្លាសត្វតែជាអំពើបុណ្យអំពើកុសលចឹងហើយកាលណាដែលយើងជ្រះថ្លាក្នុងទីណាក៏ដោយកន្លែងណាក៏ដោយគេកសាងហើយក៏ដោយមិនកសាងក៏ដោយបើមិនមានទ្រព្យសម្បត្តិសុនធានមានតម្លៃក្នុងការជឿជ្រោមជ្រែកទេត្រឹមតែបង្អស់ចិត្តឲ្យជ្រះថ្លាជាមួយទៅអាហ្នឹងគឺរាប់ទុកថាជាប្រសើរណាស់ទៅហើយដែលជ្រះថ្លាហ្នឹងឈ្មោះថាសទ្ធាហើយសទ្ធាទៅជាអរិយទ្រព្យមួយក្នុងចំណោមអរិយទ្រព្យទាំង7ដែលជាផ្លូវញ៉ាំងសេទីរួចចាក់ទុកឲ្យបានអាស្រ័យសទ្ធាមនុស្សឆ្លងវត្តដាក់បានអាស្រ័យសទ្ធាមនុស្សឆ្លងមិនលងទុកមិនលងលោភៈលងកាមលងអវិជ្ជាទៅបានដោយអាស្រ័យសទ្ធាហ្នឹងអត់មានសទ្ធាជាដើមទឹងអត់មានអីទៅសំថ្ងៃនឹងទេវត្តអារាមជាង 5000 វត្តទូទាំងវេជានិច្ចពុទ្ធសាសនិកក្នុងសកលលោកហ្នឹងទាំងអស់ហ្នឹងគឺថាអត់អាចមានទៅបានទេបើអត់មានសទ្ធាជាដើមទុនចឹងដោយសារតែមានសទ្ធាតាំងពីបុរាណរហូតដល់បច្ចុប្បន្នគ្រាន់តែថាក្រាស់ស្ទើរតាមបបនិស្ស័យដែលធ្លាប់បានធ្វើបានសន្សំមកយ៉ាងណាក៏ពិតមែនប៉ុន្តែអាស្រ័យសទ្ធាទាំងអស់ហ្នឹងរមែងញ៉ាំងជាព្រមរឿងនៃសាសនាហ្នឹងឲ្យបានដល់សពថ្ងៃហ្នឹងចឹងហើយយើងជាប្រសង់ទៅដោយនេះក៏បីតែថែរក្សានៅសទ្ធារបស់ពុទ្ធបរិស័ទហ្នឹងឲ្យបានដល់ដែរបរិស័ទគេមានសទ្ធាមកយើងហើយយើងក៏បីជាអ្នកថែរក្សាសទ្ធារបស់ពុទ្ធបរិស័ទហ្នឹងឲ្យបានមកវិញដូចគ្នាព្រោះភារកិច្ចរបស់ពុទ្ធជាតិនេះគឺទី1រក្សាពុទ្ធសាសនាដោយអបាយដ៏ពិសេសញ៉ាំងបុគ្គលដែលមានសទ្ធាឲ្យរឹតរឹតតែមានសទ្ធាឡើងហើយញ៉ាំងអ្នកដែលមិនមានសទ្ធាឲ្យប្រែមកជាមានសទ្ធាវិញនឹងគឺជាភារកិច្ចរបស់បព្វជិតសាមណសច្ចពុទ្ធហ្នឹងអញ្ចឹងបរិស័ទលោកចំណាយគុណធានមានតម្លៃមិនធាននៅផ្ទះល្អសសរថ្មរៀបឥដ្ឋអីទេប៉ុន្តែសុខចិត្តប្រើថវិកាដែលមាន11000 1លានមួយសែនយ៉ាងម៉េចដើម្បីនឹងចេញនៅសទ្ធាកសាងបក្សលាបច្ចេតដីជាពិសេសមហាកុដហ្វាឲ្យប្រទានពីពុំសំនេះព្រោះតែគ្នារំពឹងនៅអានិសង្ឃអំពីផលនៃសាមណបប្រតិបត្តិដែលយើងបានបប្រតិបត្តិបូជានឹងអញ្ចឹងក៏បីតែយើងរក្សានៅសទ្ធារបស់បរិស័ទឲ្យគង់នៅឲ្យតាំងនៅដើម្បីជាប្រយោជន៍ដល់ពុទ្ធសាសនានឹងខ្ញុំបុគ្គលណាអាត្មាភាពមិនវែងឆ្ងាយទេព្រោះសំឡេងក៏វាមិនសូវឮទៅយើងក៏ស្ដាប់មិនសូវបានហើយនិយាយតាក៏ក្តៅផងអីផងទៅលូទៅវាលឺជាងលោកទេសទៅទៀតតែអញ្ចឹងទៅនិយាយទៅច្រើនហ្នឹងក៏អត់តែស្ដាប់តែទៅទេតែថ្ងៃតែអញ្ចឹងទៅចូលរួមប៉ុណ្ណឹងតែខ្លីតែចោះណាជាធម្មកថាទេមិនមែនតែទៅនៅព្រោះធម្មពិសេសទេសនាទាំងឡាយសុទ្ធតែជាពាក្យព្រាមបដៅទូមានបរិស័ទណាអាហ្នឹងវាតតែស្ដាប់បាននៅបញ្ញាបានមកពីសត្តមយៈបញ្ញាបានមកពីការស្ដាប់ដល់អញ្ចឹងយើងមិនស្ដាប់អាហ្នឹងវាដូចចាក់ទឹកលើក្បាលទាទេវាអស់តែទឹកទៅពីពីងដែរហ្នឹងហើយមិនបានសើមដល់ស្បែកយ៉ាងណាមិញព្រះសទ្ធំក៏ដូចគ្នាដែរបើកាលណាយើងស្ដាប់យើងបានបញ្ញាបើយើងមិនស្ដាប់តែទេអាហ្នឹងគឺថាធ្វើបុណ្យមួយជីវិតប៉ុន្តែអត់ដឹងថាអ្វីទៅជាផលនៃទានអ្វីទៅជាផលនៃសិលអាហ្នឹងគឺជាកំហុសរបស់យើងណាកំហុសរបស់យើងផ្ទាល់ពេលក្នុងថ្ងៃហ្នឹងអញ្ចឹងអត្តន័យនៃការឆ្លងហ្នឹងវាមិនមែនថាតតែឆ្លងបានបុណ្យនោះទេវាមិនមែននៅលើអញ្ចឹងទេបុណ្យវាកើតឡើងតាំងពីចេតនាដែលចង់ធ្វើមកម្លេះគ្រាន់តែគិតចង់ធ្វើបុណ្យវាកើតបាត់ទៅហើយបានធ្វើហើយហ្នឹងបុណ្យវាកើតទៅហើយធ្វើស្រេចបាច់ហ្នឹងបុណ្យក៏វាបរិបូរទៅហើយប៉ុន្តែតែគេធ្វើបុណ្យឆ្លងហ្នឹងឆ្លងដើម្បីឲ្យអ្នកដែលមិនបានធ្វើហ្នឹងឲ្យជ្រះថ្លាជាមួយព្រោះមនុស្សត្រូវការញាតិសម្បត្តិពីសពថ្ងៃហ្នឹងណាអ្នករស់នៅតែឯងណាបានវាត្រូវការពឹងញាតិពឹងបងពឹងប្អូនពឹងកូនពឹងចៅពឹងប្រពន្ធពឹងប្តីបើធ្វើបុណ្យតែឯងទៅកើតទេវតានៅតែឯងហ្នឹងទៅវាអត់សនុកសុខស្រួលទេ
chẳng mà lúc vừa phân lơ sầm bắt cứ bò rồi và chẳng là giới thuê con chó đấy đập bay của mô kia của mô này để miền Sithia trao nó người con rất là chia là tới của mô này để con miền Sithia tất nhắc ai mà cha xa chỉ mua dưới để miền Sithia trao nặng đây đập bay bán chỉ bồn chỉ có sao đằng óc kia ăn nó cồn kia chui dịch vô sân đầu kia ai bán được cán sau cái tệ phun đằng óc kia nó bạ là lục hàng mục họ nâng hai chùa thang cao sầm sắm nữa bò để và sập bắt rất là vô hay sập bắt nâng cả làng pi cả đặt nôm kia kiên câu ở ban có sang chưa bị giàu nâng ở dưới công ty tha chỉ riêng ăn ban cá đó bên thế nâng bánh nha để bà con đây lục hệ tô xạ mô hạ thế để kết tha ăn ban cá đó cá có sang đằng óc nó và ta kết tới bánh nha chỉ bà làm mắt cái rồi mấy sang sẽ cái đây sóc ở khuôn anh được bên thế bây giờ tha thế có sang quân ăn ban cá cho để dương mà ngày hộp chọc hơi mình chơi pin nô về ban ca Việt Nam á để dưới không bằng tình trọc sập bát sụp tình tây tình sleep theo biết pra cái con của tu sâu là cán với rồi chỉ phải giao ấy rồi phải giao trăm là tháp phát cho con năng tế vấn đề từ một là do ấy từ màn ấy thì bị án và ọt miền chẳng xả rạ lơ luôn đấy thì miền chùm này đây xả rạ phải giao riêng luôn giờ mình ai bắt đầu thật đấy ca co sang ca thưa tiền ca bồng pin của sau này chỉ riêng ân phải giao chỉ riêng chanh bao và ọt đấy mình đâu đã chanh bao kế mình đâu bật na phải giao bị kế thế bàn chanh bao kế đó bỏ ọt bật na phải giao bị kế và ọt bao vậy thế nè miền rượu biết là chanh bao cái lơ lộn nè ở bên dưới vì rương chanh bao nó còn giấy đã đặt tâyแต่thấm ở đây của quân khuôn ấy nó còn bao này đây nhưng cơn mơ ở đây dưới môn trôi từ đấng xăm là già tham mạch lá bạn cồn muối hay mạch lá kết mơ đó nó bờ rương chanh bao cả của quân lôi lẹ lôi tình miệt tình bệnh tình cường là lăng ca mình nói ở đây đấng có họ ở đây chậm nó tăng tỷ ơi mau được bảo được pra này vận tải được cái nó rất là hấp dẫn giàu để đặc biệt là giàu từ cá cò sang nơi thì bưng nói luôn ấy nhập nó bạ là lô đang cứ nhom cái nào mà phiêu clay vẫn đang cho ná mình về tê tê pro và quan sầm lấy về là u lại vậy cho tập đăng khăn thế chẳng nhìn cha chào tới mà rùng đăng đâu là ngày yên tập ban phần năng hay có sâu trồ ruộng chỉ chấm này đọc clay hay sao nằm mặt thằng bên chọc và mình bên chọc xâm lược vô này bên nhà của sao tại bàn cả làng thì chết tận nào bảo on lục nông của sao tại bàn của bật nông thầy tết sau mà bàn xong một co chụp bật test tại nông bút tham mang cồn phô từng lại buồn cả người dụ quan nạc sọc khả năng bật lẽ còn mấy clear fly từ chia và cả rạng đó đây là sa thục sẽ về sana đại cầm đại này trong một cái nào mà kia mình của mang tới đây cái sao nó mất chọc tay bên này hay vang sa thục tôi ai na đại nhom prakarana thưa ai phèm lọt ai khong chia mà cha sôm prapon pratho prasang chia mà cha ăn nơi tô nô đọc nhom prakarana